ដង្កូវហ្វូងឬក៏មេអំបិលលើដំណាំស្រូវបងបងមួយចំនួនប្រហែលជាគាត់ធ្លាប់ស្គាល់ហើយតោះបើសិនជាចង់ដឹងបន្ថែមកុំភ្លេចមើលវីដេអូនេះឲ្យដល់ចប់ទូទៅដង្កូវហ្វូងលើដំណាំស្រូវហ្នឹងវាមានដំណាក់កាលនៃការកើតឡើងនិងការបំផ្លាញរបស់វាហើយដំណាក់កាលដែលវាកាត់ឡើងហ្នឹងគឺដំណាក់កាលសំណាបនិងដំណាក់កាលលូតលាស់ហើយឯការខូចខាតហ្នឹងវាមានដូចជាការស៊ីបំផ្លាញផ្នែកខាងចុងនៃស្លឹកនិងផ្កាជាចម្បងហើយវាលស្រែដែលអាចត្រូវបំផ្លាញក្នុងពេលតែមួយផងដែរមួយវិញទៀតរោគសញ្ញានៃការខូចខាតហ្នឹងគឺការកាត់បំផ្លាញដ៏ធំនៅក្នុងផ្នែកខាងចុងនៃស្លឹកគឺតំបន់បាសាសំណាបដួលកាត់ស្លឹកផ្នែកកែមស្លឹកសងខាង បំផ្លាញផ្កានិងគ្រាប់ធញ្ញជាតិនឹងធ្លាក់គូនៅលើដីផងដែរងាកមកមើលវិធានការគ្រប់គ្រងវិញគឺទី1នោះយើងត្រូវធ្វើបន្លាយឬក៏រនាំងរបាំងរវាងទីវាលទី2ហ្នឹងគឺការលាយទឹកជាមួយនឹងប្រេងកាតទី3ហ្នឹងគឺរើសពងដោយប្រើប្រាស់ដៃប្រឡែងទាឲ្យចូលទៅក្នុងវាលស្រែនៅកន្លែងដែលមានការបំផ្លាញច្រើនទីចុងក្រោយហ្នឹងគឺមិនមានពូជដែលធន់ទ្រាំទៅនឹងដង្កូវហ្វូងនេះឡើយអ្នកនរគ្នាដែលបានមើលវីដេអូដល់ចប់បើសិនជាមានចម្ងល់អីអាចទម្លាក់នៅក្នុង comment បានអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ។